អានេះជាលំហាត់នៃធុង2ដាក់ជាប់គ្នាធុង A ធុង B អឺគេថាធុង A ទុកឧស្ម័នបរិសុទ្ធដែលមានសម្ពាធ5គុណដល់0.5ប៉ាស្កាល់នៅសីតុណ្ហភាព300កែវិនគេភ្ជាប់ A និង B តាមរយៈបំពង់ស្ដើងមានសន្ទះបិទបើកគេនេះបិទបើកបំពង់ស្ដើងមានន័យថាមានហ្នឹងវាតូចអាចជាប់បានមានធុង B ធំជាង A 4ដងអញ្ចឹង VB ស្មើនឹង4ដង VA តែយើងសេចង់ដាក់ V1 V2 ក៏បានតែចិត្តយើងអ្នកសេអាហ្នឹងយើងអាចឆ្នៃបានដល់មួយទៀតគឺថាធុង B ទុកឧស្ម័នបរិសុទ្ធក្នុងបរិមាណដូចគ្នានឹងធុង A ចឹងមានន័យថាបរិមាណដូចគ្នាមានន័យថាចំនួនម៉ូលវាស្មើគ្នា NA ស្មើ NB ទៅត្រូវមួយទៀតនៅសម្ពាធ10សេគុណ5ប៉ាស្កាល់អាហ្នឹង PA ហើយនៅសីតុណ្ហភាព TA 400 400ដូចគ្នានឹងធុង A នៅសម្ពាធនិងសីតុណ្ហភាពគឺមានន័យសម្ពាធនិងសីតុណ្ហភាពវាដូចគ្នាចាអានេះវាអឺធុង B មានបរិមាណដូចគ្នាមែនប៉ុន្តែអានេះ PB អានេះ PB អានេះ PB ក្រោយមកគេថានៅពេលដែលគេបិទគេបើកឡើងទៅពេលគេបើកសន្ទះនេះទៅគេរក្សាសីតុណ្ហភាពរបស់ធុងនៅដដែលគឺសីតុណ្ហភាពរបស់ធុងអត់ប្រែប្រួលទេនៅដដែលពេលនោះគេសង្កេតឃើញថាសម្ពាធរបស់វាគឺស្មើគ្នាកាលណាយើងបើកទៅសម្ពាធនៅក្នុងឧស្ម័នទាំងពីរហ្នឹងគឺស្មើគ្នាហើយចឹងយើងត្រូវធ្វើម៉េចឲ្យយើងដឹងតម្លៃចឹងឧទាហរណ៍ថាចំនួនម៉ូនេះឧទាហរណ៍យើងនិយាយពីទឹកលេងទឹកនេះ2លីត្រអានេះ3លីត្រចឹងដល់ពេលបូកចូលគ្នាបាន5លីត្រតែ5លីត្រហ្នឹងមិនប្រកាសថានៅនេះ2លីត្រដដែលគឺក៏នៅនេះ3លីត្រទេគឺអាចនៅនេះ3លីត្រអានេះ2លីត្រវិញគឺអានេះ1លីត្រអានេះ1លីត្រកន្លះវិញគឺវាអត់ច្បាស់លាស់វាមានការប្រែប្រួលចឹងដូច្នេះហើយយើងមានតែប្រើវិធីសាស្ត្រមួយគឺវិធីសាស្ត្ររក្សាលីត្ររក្សាលីត្រឬក៏រក្សាបរិមាណហ្នឹងឧទាហរណ៍នេះមាន10ម៉ូលអានេះ10ម៉ូលដែរទាំងអស់20ម៉ូលចឹងម៉ូលដើម20ម៉ូលម៉ូលស្រេចក៏20ម៉ូលដែរព្រោះវានៅក្នុងធុងបិទចិត្តទាំងពីរដែរវាអត់មានហៀទៅណាកែវហើយមួយទៀតមានរបស់វាគឺដែរដោយសារយើងអត់គិតមានរបស់នយោនេះទេតែបើសិនជាប្រធានតទៅនឹងការគិតមាននយោអានេះគឺគិតផ្សេងពីនឹងម្ដងទៀតនេះទៅមើលគឺយើងប្រើតាមម៉ូលត្រូវបានរក្សាគឺយើងប្រើប្រើឧស្ម័នបរិសុទ្ធ PV ស្មើ nRT នាំឲ្យ N ស្មើ PV លើ RT ចំពោះភាពដើមហើយធុង A NA PA VA លើ RTA អ្នកឡងទី1ធុង B PB VB NA TB អ្នកឡងទី2អានោះភាពដើមភាពស្រេចយើងដាក់ព្រីមភាពស្រេច NA ព្រីមស្មើនឹង PA ព្រីម VA លើ RTA ព្រីម TA ព្រីមតែ TA មិនបាច់ដាក់ព្រីមក៏បានដែរព្រោះសកម្មភាពវានៅថេដែរតែយើងគេដាក់ចឹងកុំឲ្យច្រឡំតែតែលំហាត់វាធ្វើទូទៅប៉ុន្តែមានហេតុអីបានមានតែដាក់ព្រីមព្រោះធុងវានៅប៉ុណ្្នឹងទេឧបករណ៍ផ្ទុកវាអត់ប្រែប្រួលមានទីវាមិនមែនជាប៉ោងឡើយទេនេះវាជាធុងធុងមានវានៅដដែលហ៎ B ចឹងដែរ NB ព្រីមស្មើនឹងអឺ PB ព្រីម VB លើ R TB ព្រីមនេះឡងទី4 លោកគ្រូអាហ្នឹងបើយើងទាញអឺយកមកយើងលោកគ្រូ អឺ គេរ ម៉ូ កមាន លវានៅអឺគេមិនរកមានគេរកសម្ពាធគេរកសម្ពាធស្រេចចឹងណាក្នុងការរកសម្ពាធស្រេចយើងត្រូវទាញតាក់ទងនឹងម៉ូលវាព្រោះម៉ូលហ្នឹងគឺម៉ូលដើមហើយម៉ូលស្រេចគឺត្រូវបានរក្សាម៉ូលភាគដើមនិងម៉ូលភាគស្រេចត្រូវបានរក្សាអាហ្នឹងកលឹះហ្នឹងត្រូវចាំចាំតែក្បួនហ្នឹងគេធ្វើបែបហ្នឹងឲ្យតែមានធុងពីរបិទដាក់ភ្ជាប់គ្នាកលឹះនៃការដោះស្រាយលំហាត់ហ្នឹងគឺយើងត្រូវយកម៉ូលដើមស្មើម៉ូលស្រេចហើយម៉ូលដើមហ្នឹងគឺម៉ូលដើមសរុបគឺថាម៉ូលដើមករណី NA បូក NB ស្មើម៉ូលស្រេចករណី NA បូក NB ដែរវិធីសាស្ត្រវាគឺបែបហ្នឹងអាចតនេះអូនឬក៏ចំណាំណូតខ្លួនឯងចំណាំថាវិធីសាស្ត្រគេគឺបែបហ្នឹងក្នុងការធ្វើលំហាត់ជាងគេ លោកគ្រូអាហ្នឹងចុះបើពេលខ្លះបញ្យោគេអត់ប្រាប់ថាមកវាអត់ស្មើប៉ុន្តែឲ្យតែយើងឃើញលំហាត់ប្រភេទអញ្ចឹងមកវាដល់ស្មើគ្នាមែនលោកគ្រូ ឲ្យតែឃើញលំហាត់ធុងពីរភ្ជាប់គ្នាដឹងតែម៉ូដើមហើយម៉ូស្រេចស្មើគ្នាម៉ូដើមម៉ូស្រេចគឺស្មើគ្នាអញ្ចឹងយើងត្រូវ បាទ សេ អរគុណច្រើន ម៉ូលមួយ លោកគ្រូ បាទយើងត្រូវសេម៉ូលមួយមួយសេម៉ូល A ម៉ូល B ហើយសិនមកក្រោយមកម៉ូល A ព្រីមម៉ូល B ព្រីមដែរតែម៉ូល A ព្រីមម៉ូល B ព្រីមយើងអត់ដឹងថានៅក្នុងណាប្រមាណទេអត់ដឹងនៅក្នុងប្រមាណទេអញ្ចឹងយើងមានប្រើតាមច្បាប់រក្សាម៉ូលតែដោយចំនួនម៉ូលត្រូវបានរក្សាហើយបានរក្សាព្រោះបំពង់ហ្នឹងវាបិទចិត្តវាអត់មានចំហទេប បើបំពង់ចំហមូលអត់បានរក្សាទេ តែមាន NA បូក NB ស្មើ NA ព្រីមបូក NB ព្រីម ចឹងមានន័យថាវាជាតំណែងទី5 យើងយក1 2 3 4នេះជំនួសចូលក្នុង5 จะបានទីតាំង NA នេះជំនួសដោយ PA VA លើ N លើ RTA NB PB VB លើ RTB NA ព្រីមជំនួសដោយ PA ព្រីម VA លើ RT ព្រីម NB ព្រីមជំនួសដោយ PB ព្រីម VB លើ RTB ព្រីម។ តមកយើងសម្រួល សម្រួល R អស់មក សម្រួល R អស់ហើយ យើងសម្រួល R អស់ យើងសល់ជាបំរាប់ប៉ុណ្នេះដល់វគ្គចិត្តពិចារណា។ ចឹងចិត្តចារណាសម្ពាធស្រែកត្រូវតែស្មើគ្នា ព្រោះវាខ្លាចជាធុងតែមួយហើយ។ ពេលនេះធុងទាំងពីរហ្នឹង ពេលដែលយើងភ្ជាប់វាទៅ វាអត់មានរ៉ូម៉ាណេបិទទៀតទេ មានន័យថាវាចាត់ទុកជាធុងតែមួយ គ្រាន់តែរូបរាងថ្មី រាងវាចេញជាធុងតែមួយឯង ព្រោះវាជាប់គ្នា ចំហអត់មាន វាចំហជាប់គ្នាអញ្ចឹង មានន័យវាធុងតែមួយ គ្រាន់តែរូបរាងថ្មី គ្រាន់តែមានថ្មី រូបរាងថ្មី គ្រាន់ពេលនោះធុងវាតែមួយទេ។ អញ្ចឹងបើធុងតែមួយ គេថាសម្ពាធនៃឧស្ម័នបរិសុទ្ធវាមានតម្លៃស្មើគ្នាគ្រប់ទីតាំងទាំងអស់។ អញ្ចឹងបើនិយាយពីស្មាន សម្ពាធវាមានតម្លៃស្មើស្មើគ្នា អញ្ចឹងមានតែ P នៅលេខ A P លេខ B នេះគឺស្មើគ្នា។ អញ្ចឹង P A ព្រីមស្មើ P B ព្រីមស្មើ P ព្រីម T A ព្រីមស្មើ T A T B ព្រីមស្មើ T B ហើយ V B គឺស្មើនឹង 4 V A។ អញ្ចឹងតាមសមត្ថកម្ម T A ព្រីមស្មើ T A នេះគឺសារថាសន្តិភាពត្រូវបានរក្សាដដែល។ តមកទៀតយើងយកវាចំនួនចូលទីតាំងកន្លែងនេះ អញ្ចឹង PA នេះយើងទុក PA ដែរទៅ PA VA TA ទុកដែរ PB ដល់ពេល VB នេះចំនួនដោយ4ដង VA 4ដង VA លើ TB ដល់ពេល PA ព្រីមនេះចំនួនដោយ P ព្រីម P ព្រីម VA ទុក VA ដែរ TA ព្រីមនេះគឺចំនួនដោយ TA ព្រោះវាស្មើគ្នា PB ព្រីមនេះចំនួនដោយ P ព្រីម VB នេះចំនួនដោយ 4 VA ហើយនឹង TB ព្រីមនេះចំនួនដោយ TB។ ក្រោយពីចំនួនហើយ យើងមើលមានអីដូចគ្នា មាន VA ដូចគ្នា សម្រួល VA ចោលទៀត នេះសល់ PA លើ TA អានេះ4 PB លើ TB អានេះ P ព្រីមលើ TA បូកឲ្យអានេះសល់4 P ព្រីមលើ TB។ ក្រោយមកទៀតខ្ញុំចាប់ដើមចាប់ជាកតា ខ្ញុំចាប់ជាកតា ខ្ញុំចាប់ម៉េច? ខ្ញុំចាប់ហើយ P ព្រីមនេះជាកតា តែអានេះមាន P ព្រីមដូចគ្នា នេះសល់1លើ TA បូកឲ្យអានេះសល់4លើ TB 4លើ TB ហើយគុណតទៀតទៅបានចែក យើងបានយកម្ដុំនេះចែកនៅម្ដុំនេះ។ អញ្ចឹងដើម្បីកុំឲ្យវល់ ខ្ញុំបដូររបៀបនៃការគណនាលេខយើងវិញ ខ្ញុំទាញបានតែប៉ុណ្្នឹងហើយ ខ្ញុំឈប់គិត ខ្ញុំទុកប៉ុណ្ណឹង ខ្ញុំទុកប៉ុណ្ណឹង ខ្ញុំទុកប៉ុណ្ណឹងទៅ កុំឲ្យយើងបកស្រាយទៀតហ្មងវល់ទេ។ ខ្ញុំទុកប៉ុណ្ណឹងហើយ ខ្ញុំចំនួនលេខចូលតាមហ្នឹង តែចម្លើយដូចតែគ្នាទេ។ ឥឡូវខ្ញុំឈប់គិតដូចជាមុនហើយ ខ្ញុំចំនួនលេខខ្ញុំទុកប៉ុណ្ណឹង ទុកប៉ុណ្ណឹង មិនទុកថា PA លើ TA បូកឲ្យ 4 PB លើ TB ស្មើនឹង1លើ TA បូក4លើ TB។ តែខ្ញុំទុកប៉ុណ្ណឹងហើយ ពេលដែលហើយខ្ញុំចំនួនលេខចូល ពេលខ្ញុំចំនួនលេខចូល PA ដល់5គុណដល់05 PB 1គុណដល់05 TA 300 TB 400នេះខ្ញុំចំនួនចូលដល់រូបមន្តឡើយនេះ មើលណា។ អឺយើងរៀនទៅគីឡូយើងមានឱកាសចប់ បើគេបើកប្រឡងគ្រូ យើងប្រឡងចំណិតរូបឬរូបគីមី អាចចេញឥឡូវយើងនិយាយស្រួលបានកែបានធ្វើខ្លះ ឬក៏យើងប្រឡងចូលអាវិទ្យាល័យឬក៏អាហារូបករណ៍ អាចនឹងមានអស់នឹងចឹងទៅ យើងអាចធ្វើបាន។ អញ្ចឹង PA PA យើងគឺ5គុណដល់សេគុណ5 អូសុំសុំទោស5គុណដល់សេគុណ5គុណ10សេគុណ5 ចែកជាមួយនឹង TA យើងគឺ300 បូកឲ្យ TB យើង PB យើង1 1អូមិន1អានេះលឿននេះគឺ4 PB អញ្ចឹងយក4គុណសិនណា4គុណ PB លោកគ្រូតម្រូវភាពបែងវិញស្រួល លោកគ្រូមិនធ្វើតាមហ្នឹងវិញទេ? ហើយតម្រូវភាពបែងក៏បានតែវាយូរ តែអានេះកាលនេះយើងអត់តម្រូវ យើងទទួលចូលក៏បានដែរអូន អត់អីទេ បានដូចគ្នា លឿនលឿនដូចគ្នាទេ លឿនដូចគ្នាចឹង តែនោះខ្ញុំតម្រូវអានេះ បើករណីយើងអត់ស្ទាត់ យើងបែកតម្រូវឯង1លើ300បូកឲ្យ1 4លើ400។ ហេតុអីបានខ្ញុំថាវាដូចគ្នា? មើលខ្ញុំសម្រួលទៅដូចគ្នាដែរ បាទ បែបនេះយើងសម្រួលបន្តបន្តអានេះសម្រួល4អស់អានេះស100នេះស100នេះស300ចានេះសម្រួលដែរនេះស100ដែរអានេះស300អញ្ចឹងតម្រូវពីបែររួមនេះគុណ300មកអានេះគុណ3វិញអានេះបាន3វិញណាបាន3វិញអានេះតម្រូវពីបែរវា100អានេះបាន3វិញដែរអញ្ចឹងពេលនោះភាគបែររួមវាអានេះ300អានេះក៏300នេះក៏300នេះក៏300យើងបូកតែនេះមកអានេះ3បូក1បាន4អានេះ3បូក5បាន8តែ300នេះយើងសម្រួលគ្នាអស់ទៀតដែរជាង8ចែកជាមួយនឹង4បាន2ទៅគុណ5នៅដែរអញ្ចឹងយើងបានពីរវិធីសាស្ត្រអាតម្រូវជាបែងគឺខ្ញុំបានអើយធ្វើហើយហើយហើយខ្ញុំផ្ញើជា PDF អស់ហើយយើងអាចមើលបានហើយអាអត់តម្រូវជាបែងធ្វើតាមអាម្លែងនេះគឺករណីថ្មីឡើងនេះបាទមានជាសំណួរមកគ្នាយើងឡើងវិញមានសំណួរអាចសួរឡើងវិញមក